អូនអូនបងបងអើបងណាបងណាមដៅអឺផ្ទះយើងគេអូនេះជាឡានទឹកហើយនេះគឺពុំនេះគឺលាងហើយបាទលាងវាភ្លៀងមកវាកប់ស្អីបាទអបដីឥឡូវលើកចេញពីដីមកយកមកលាងវាឥឡូវកាត់បាញ់តែគោលើកមកបាញ់វាអាយយ៉ាងហ្នឹងនេះកប់ទៀតហ្នឹងកប់បីមិនស្គាល់លើកឡើងបាទនៅនេះក្រើនWhat?
នេះគុំលៀងហើយបាទនេះឡានទឹកកំពុងតែនេះបាទឡានទឹកមកអាសាគិនអូអញយោអូអូនណាចោអូអូនចោ